ដល់ឋានៈនឹងលោកវ៉ាន់នីស្ទរ៉ុយអះអាងថាតារាល្បីៗ6រូបនេះបូកបញ្ចូលគ្នាទើបស្មើមេស៊ីម្នាក់អតីតខ្សែប្រយុទ្ធរបស់ក្លឹប Manchester United លោក Ruvan Nistelrooy បានអះអាងថាកីឡាករឆ្នាំ6រូបនេះរួមមាន Cristiano Ronaldo, Andre Iniesta, Mohamed Salah, Sadio Mane, Eden Hazard និង Kylian Mbappe បូកបញ្ចូលគ្នាបានស្មើ Lionel Messi ម្នាក់ជាការពិតណាស់ Messi គឺជាខ្សែប្រយុទ្ធម្នាក់ដែលល្បីល្បាញនៅក្នុងរជ្ជកាលបាល់ទាត់សម័យទំនើបនេះអស់រយៈពេលមួយទសវត្សរ៍ជាងមកហើយជាពិសេសដោយសារតែជំនាញអស់បាល់ញាក់បាល់និងការប៉ិនប្រសប់ក្នុងការស៊ើបបញ្ចូលទីជាដើមទៅធ្វើឲ្យគេជោគជ័យខ្លាំងជាមួយវិស័យបាល់ទាត់ដោយសារតែជំនាញដ៏ល្អឥតខ្ចោះបែបនេះហើយទើបលោក Van Nistelrooy ហ៊ានលើកឡើងថា Ronaldo, Iniesta, Salah, Mane, Hazard និង Mbappe បូកបញ្ចូលគ្នាស្មើនឹង Messi ម្នាក់ដកស្រង់ពីសម្ដីដើមលោក Van Nistelrooy បានមានប្រសាសន៍កាលពីឆ្នាំ2021យ៉ាងដូចនេះថា Cristiano គឺជាអ្នកពូកែរកគ្រាប់បាល់ Iniesta គឺជាគូក្បាល Salah, Mane, Hazard និង Mbappe គឺជាកីឡាករដែលមានភាពល្អឥតខ្ចោះប៉ុន្តែប្រសិនបើអ្នកយកពួកគេទាំងអស់គ្នាបូកបញ្ចូលគ្នាក្រោយមកនឹងក្លាយជា Messi ម្នាក់គ្មាននរណាម្នាក់អាចប្រៀបជាមួយគាត់បានទេមិនធម្មតាក្លឹបធំនៅ PL មួយនេះចង់ផ្ដល់ជូនប្រាក់រង្វាន់1លានផោនបន្ថែមឲ្យទៅ Coutinho ព្រមផ្ទេរមកវាត្រូវបានគេរាយការណ៍ថាក្លឹបអមានជាន់ថ្មីនៅ Premier League កំពុងរៀបចំប្រាក់រង្វាន់ធំចំនួន1លានផោននៅក្នុងសំណើរបស់ពួកគេដើម្បីទាក់ទាញកីឡាករ Philippe Coutinho ឲ្យផ្ទេរបញ្ចូលរួមជាមួយខ្លួននៅរដូវក្តៅខាងមុខនេះជាស្ដែងនេះបើយោងទៅតាមការចុះផ្សាយពី Sport ដែលបានបង្ហាញថាក្លឹប Newcastle ចាប់ផ្ដើមផ្ដល់ជូនកិច្ចព្រមព្រៀងមួយសម្រាប់កីឡាករប្រេស៊ីលនេះរួចរាល់ហើយតាមរយៈក្រុមការងាររបស់ពួកគេជាមួយនឹងការផ្ដល់ជូនប្រាក់រង្វាន់បន្ថែមទៀតផងគួរឲ្យដឹងថា Coutinho បានក្លាយជាកីឡាករដ៏លេចធ្លោមួយចាប់តាំងពីបានផ្ទេរពីក្រុម Barcelona មកកាន់ Aston Villa ក្នុងលក្ខខណ្ឌខ្ចីជើងក្នុងខែមករាដែលបច្ចុប្បន្នអាចរកបាន4គ្រាប់និងវិជូនបាល់ឲ្យមិត្តរួមក្រុមចំនួន3លើកក្នុងការបង្ហាញខ្លួនដល់ប្រកួតរហូតមកដល់ពេលនេះយ៉ាងណាក៏ដោយការផ្ទេរជាចន្ទ្រៃទៅកាន់ទឹកដី Villa Park ត្រូវបានគេរាយការណ៍ថាជាអតិភិបមួយរបស់ Coutinho ជាមួយនឹងកិច្ចព្រមព្រៀងមួយដែលមានតម្លៃប្រហែល 33.5 លានផោនប៉ុន្តែការចាប់អារម្មណ៍ពីសំណាក់ក្លឹបអ្នកមាន Newcastle អាចធ្វើឲ្យការផ្ទេរមួយនេះមានភាពស្មុគស្មាញផងដែរក្លឹបមួយណាលេចឮថា Bale នឹងអាចចុះកុងត្រារយៈពេលខ្លីជាមួយក្លឹបនេះមុនពេលព្យួរស្បែកជើងខ្សែប្រយុទ្ធ Gareth Bale អាចនឹងចុះកុងត្រារយៈពេលខ្លីជាមួយក្លឹប Cardiff City នៅឯប្រទេស Wales មុនចូលនិវត្តន៍ជាផ្លូវការលោក Carlo Ancelotti ក្រុមបង្វឹករបស់ក្លឹប Atletico de Madrid បានប្រកាសច្បាស់ហើយថា Bale នឹងចែកផ្លូវជាមួយក្លឹបនៅចុងរដូវកាលនេះដោយក្លឹបគ្មានគម្រោងបន្តកុងត្រាថ្មីដល់គេនោះឡើយសារព័ត៌មាន Evening Standard បានចុះផ្សាយថាកីឡាករជាតិ Wales លោកនេះនឹងចុះកុងត្រារយៈពេលខ្លីលេងឲ្យ Cardiff City កំដររហូតដល់ការប្រកួតបាល់ទាត់ពិភពលោកចប់សោកគ្រប់មុននឹងព្យួរស្បែកជើងតែម្ដងយ៉ាងណាមិញក្លឹប Tottenham Hotspur ត្រូវបានរាយការណ៍ថាចង់បាន Bale មករួមក្រុមជាលើកទី3ប៉ុន្តែខ្សែប្រយុទ្ធវ័យ33ឆ្នាំរូបនេះមិនទាន់គិតគូរទទួលសំណើនេះឡើយគូបញ្ជាក់ផងដែរថាខ្សែប្រយុទ្ធ Gareth Bale ចូលរួមជាមួយ Real Madrid តាំងពីឆ្នាំ2013ដែលស៊ើបបញ្ចូលទីសរុបបាន106គ្រាប់និងបញ្ជូនបាល់67គ្រាប់ក្នុងការបង្ហាញខ្លួន256ប្រកួតArsenal អាចខូចចិត្តខ្លាំងក្រោយ Martinez បង្ហាត់ប្រាប់ពីក្លឹបបន្ទាប់ដែលខ្លួនចង់ទៅលេងឲ្យបំផុតយោងតាមការចុះផ្សាយចុងក្រោយមួយបានបង្ហាញថាខ្សែប្រយុទ្ធ Lautaro Martinez របស់ក្លឹប Inter Milan កំពុងទទួលបានការចាប់អារម្មណ៍ខ្លាំងពីសំណាក់ក្លឹបធំៗជាច្រើនហើយនៅក្នុងនោះក៏រួមទាំងក្លឹប Arsenal និង Tottenham ផងដែរជាស្ដែងខ្សែប្រយុទ្ធសញ្ជាតិអាសង់ទីនរូបនេះនៅតែស្ថិតក្រោមកិច្ចសន្យាជាមួយក្លឹប Inter Milan រហូតដល់ឆ្នាំ2026ឯណោះប៉ុន្តែយ៉ាងណាក៏ដោយវាក៏នៅតែមិនអាចបញ្ឈប់ការចាប់អារម្មណ៍ពីសំណាក់ក្លឹបធំៗទាំងនោះនៅចុងបញ្ចប់រដូវកាលនេះឡើយគួរឲ្យដឹងថា Arsenal គឺជាក្លឹបដែលចង់បាន Martinez ខ្លាំងជាងគេខណៈដែលពួកគេកំពុងស្វែងរកខ្សែប្រយុទ្ធថ្មីប៉ុន្តែយ៉ាងណាបើអ្នកជំនាញការផ្ទេរលោក Gianluca Di Marzio បានចាត់ទុកថា Spurs Atletico Madrid គឺជាក្លឹបដែលកំពុងនាំមកគេហើយជាពិសេសក្លឹបនៅអេស្ប៉ាញតែទៅជាចំណងចំណុចចិត្តរបស់ខ្សែប្រយុទ្ធរូបនេះផងដែរមិនតែប៉ុណ្ណោះដោយថ្លែងទៅកាន់ West Friday លោក Di Marzio បាននិយាយថាខ្ញុំគិតថាវាអាចជារដូវក្តៅរបស់ Lautaro និង Atletico Madrid ហើយក្រុម Tottenham ក៏អាចជាដំណោះស្រាយដ៏ល្អខ្ចោះសម្រាប់គាត់ផងដែរប៉ុន្តែខ្ញុំដឹងថាគាត់ច្បាស់ជាចង់ទៅ Madrid ជាងមិនមែន Ramos ទេជួបខ្សែការពារល្បីៗមួយគំនរតែ Messi បាននិយាយថាម្នាក់នេះជាកីឡាករដែលគេខ្លាចរអាបំផុតក្នុងអាជីពខ្សែប្រយុទ្ធ Lionel Messi ត្រូវបានគេចាត់ទុកថាជាកំពូលកីឡាករឆ្នាំក្នុងពិភពលោកនាពេលបច្ចុប្បន្នដែលធ្លាប់បានឈ្នះពានរង្វាន់បាល់មាស Ballon d'Or ដល់ទៅ7ដងកីឡាករភាគច្រើនបានលើកសរសើរថា Messi ជាកីឡាករដែលពួកគេពិបាកនឹងទប់ទល់បំផុតប៉ុន្តែសម័យខ្លួនធ្លាប់បានផ្ដល់បទសម្ភាសន៍ថាពួកគេក៏បានចាត់ទុកខ្សែការពារម្នាក់ជាកីឡាករដែលពិបាកនឹងទប់ទល់ជាងគេផងដែរប៉ុន្តែទោះ Messi ធ្លាប់បានជួបទល់ជាមួយខ្សែការពារឆ្នាំដូចជា Sergio Ramos និង Virgil van Dijk ក៏ដោយក៏គេបែរជានិយាយថាខ្សែការពារ Pablo Maffeo ដែលកំពុងលេងខ្ចីជើងនៅក្លឹប Malaga ជាគូប្រជែងដែលពិបាកទប់ទល់បំផុត Messi បានថ្លែងប្រាប់ DAZN ថាខ្ញុំមិនបានចាំទេថានរណាជាខ្សែការពារដែលពិបាកនឹងទប់ទល់បំផុតតែប្រហែលជាខ្សែការពារ Maffeo ដែលពិតជាពូកែលើហើយ
ជំរឿជាតិមួយស្នើមានការប្រកួតជំរឿ World Cup ម្ដងទៀតដោយសារការកាត់សេចក្តីរបស់អាញាកណ្ដាលក្រុមបាល់ទាត់ជំរឿជាតិ Al Ahly បានទាមទារឲ្យមានការប្រកួតជាថ្មីទៅនឹងកាមេរូនបន្ទាប់ពីត្រូវបានទម្លាក់ចេញពីវគ្គជំរឿ World Cup ក្រោមទ្វេជើងរបស់កាមេរូនកាលពីថ្មីនេះក្រុមម្ចាស់ជើងឯកទ្វីបអាហ្វ្រិកឆ្នាំ2019ត្រូវបានក្រុមភ្ញៀវកាមេរូនរកគ្រាប់បាល់នៅមុខមួយគ្រាប់នៅនាទីទី22ដោយ Eric Maxim ជុំភូ Moting ទូយ៉ាងណាក្តី Al Ahly គិតថាពួកគេអាចតាមស្មើវិញនៅនាទីទី98ពេលដែរ Islam Slimani តែបញ្ចូលទីប៉ុន្តែនៅពេលពិនិត្យ VAR មើលឃើញថាបាល់ប៉ះដៃកីឡាកររូបនេះមុនតាត់ចូលទីឲ្យ Al Ahly ក្រុមម្ចាស់ផ្ទះនៅតែអាចរកគ្រាប់បាល់បញ្ចូលទីដោយកីឡាករ Ahmed Touba នៅនាទីទី118ប៉ុន្តែពួកគេបានជួបរឿងខកចិត្តមុនពេលអាញាកណ្ដាលព្រមទាំងបញ្ចប់ការប្រកួតនៅពេលដែរ Khal Toko Ekambi រកគ្រាប់បាល់តាមស្មើនៅនាទីទី124បើគិតលទ្ធផលទាំងពីរជើងក្រុមទាំងពីរស្មើគ្នាពីទាំងពីរប៉ុន្តែកាមេរូនឡើងទៅវគ្គបន្ទាប់ដោយគ្រាប់បាល់ក្រដីយោងតាមប្រភពពីសារព័ត៌មាន Al Ahly បានរាយការណ៍ថា FIFA បានយល់ព្រមក្នុងការស៊ើបអង្កេតលើរឿងហេតុដែលបានកើតឡើងសហព័ន្ធកីឡាបាល់ទាត់ Al Ahly បានចោទថាអាជ្ញាកណ្ដាលជនជាតិ Gambia លោក Bakary Gassama កាត់ក្តីលំអៀងដោយមិនផ្ដល់គ្រាប់បាល់ដល់កីឡាករ Slimani The Light Egypt ក៏បានធ្វើការតវ៉ាទៅ FIFA ផងដែរបន្ទាប់ពីពួកគេបរាជ័យទៅនឹង Senegal បន្ទាប់ពីមានភ្លើងឡាហ្សែបាញ់ចំមុខរបស់ Mohamed Salah និងកីឡាករអេស៊ីបផ្សេងទៀតព្រមទាំងការប្រមាថផ្សេងៗលើតារាឆ្នះរបស់ Liverpool រូបនេះលេងសើចអីNewcastle កំពុងនាំមុខគេក្នុងការចុះទៅលេខានាំពីតារាឆ្នើមរូបនេះចេញពី Real Madrid ថ្មីនេះក្លឹបដែលមានជាន់ថ្មី Newcastle United ត្រូវបានរាយការណ៍ថាកំពុងមានបំណងចុះទៅលេខាលើតារាឆ្នើមរបស់ក្រុមស្ដេច Real Madrid នៅទីផ្សារដុលនារដូវក្តៅខាងមុខជាក់ស្ដែងម្នាក់នោះគឺខ្សែប្រយុទ្ធវ័យក្មេង Rodrigo គណៈពេលដែលកីឡាករជាតិប្រេស៊ីលនេះហាក់នៅតែមិនទាន់ជាផ្នែកដ៏សំខាន់របស់ក្រុមម្ចាស់ដីបនដំបូងនោះទេដោយបានបង្ហាញខ្លួន16ប្រកួតនៅរដូវកាលនេះតែទោះបីជាយ៉ាងណាក៏ដោយយើងទៅតាមការចុះផ្សាយពី Sport បានបង្ហាញថា Rodrigo ត្រូវបានចាត់ទុកថាមិនអាចខ្វះបានជាពិសេសប្រសិនបើ Kylian Mbappe និង Erling Braut Haaland ផ្ទេរមកចូលរួមជាមួយក្រុម Los Blancos មិនតែប៉ុណ្ណោះរបាយការណ៍ដដែលនេះបានអះអាងទៀតថា Newcastle បាននឹងកំពុងតាមដានស្ថានភាពរបស់កីឡាករវ័យ21ឆ្នាំរូបនេះខណៈពេល Real Madrid កំពុងព្យាយាមធ្វើការបង្កើតតម្លៃផ្ទេរដ៏ធំបំផុតដែលអាចធ្វើទៅបានគួរដឹងទៀតថាក្លឹបអង់គ្លេសចង់ចំណាយប្រមាណ40លានអឺរ៉ូឬ 33.7 លានផោនសម្រាប់ Rodrigo ដែលនេះជាចំនួនទាបជាងតម្លៃដែលក្លឹបយ៉ាស្ប៉ាញធ្លាប់បានចំណាយឲ្យក្លឹប Santos ក្នុងឆ្នាំ2018នៅណាគេចានិកថាម្នាក់នេះជាកីឡាករពូកែទាត់បាល់ free kick ជាងគេនៅលើលោកខ្សែបម្រើក្លឹប Besiktas កីឡាករ Miralem Pjanic បានចាត់ទុក Lionel Messi ជាកីឡាករដែលពូកែក្នុងការទាត់បាល់ free kick ជាងគេនៅលើលោកជាការប៉ុណ្ណាអ្នកណាក៏ទទួលស្គាល់ដែរអំពី Messi ដែលជាកីឡាករម្នាក់ដែលមានជំនាញក្នុងការញាក់បាល់បណ្ដាបាល់បញ្ជូនបាល់និងបញ្ចប់ទីប៉ុន្តែសម្រាប់ទេពកោសល្យកម្រមួយទៀតរបស់គេគឺការទាត់បាល់ free kick ក៏ជាជំនាញរបស់កីឡាករជាអសង្ទីនរូបនេះផងដែរ Pjanic បាននិយាយថា Messi ជាកីឡាករពូកែទាត់បាល់ free kick ជាងគេនៅលើលោកខ្ញុំវឹកហាត់ក្នុងការទាត់បាល់មួយនេះ2ដងក្នុងមួយសប្តាហ៍និងម្ដង20ទៅ30នាទីប៉ុន្តែសម្រាប់ Messi គាត់ហាត់មួយឆ្នាំម្ដងឬ2ដងប៉ុណ្ណោះញ៉ៃចាស់ Terry លើកឈ្មោះកីឡាករ Chelsea ម្នាក់ដែលស័ក្តិសមចំនួនតំណែងប្រធានក្រុមពី Aspilic ជួយតាបំផុតពីរៀបរាប់ក្លឹប Tokyo លោក John Terry មានអារម្មណ៍ថាតារាឆ្នើមរូបនេះគួរតែក្លាយជាប្រធានក្រុមថ្មីរបស់ Chelsea នៅពេលដែលកីឡាករ Cesar Aspilic ជួយតាត្រូវចាក់ចេញពីក្លឹបនោះជាស្ដេចវាត្រូវបានគេយល់ថាកីឡាករជាតិ Espagne នេះកំពុងខិតកាន់តែជិតក្នុងការចាក់ចេញពីក្លឹប Tokyo នៅចុងបញ្ចប់នៃរដូវកាលនេះបន្ទាប់ពីក្លឹប Barcelona កំពុងតែព្យាយាមបញ្ចប់ការចុះទៅលេខាសម្រាប់ខ្សែការពារជើងចាស់រូបនេះហើយយ៉ាងណាប្រសិនបើកីឡាករវ័យ32ឆ្នាំរូបនេះចាក់ចេញកីឡាករJorginho ដែលជាប្រធានក្រុមអ៊ីតាលីត្រូវបានគេរំពឹងថានឹងក្លាយជាប្រធានក្រុមថ្មីសម្រាប់ក្លឹប Chelsea ប៉ុន្តែផ្ទុយទៅវិញលោក Terry មានអារម្មណ៍ថាកីឡាករមកពីឈុតយុវជន Mason Mount ទៅវិញទេដែលជាបេក្ខភាពដ៏ស័ក្តិសមឥតខ្ចោះសម្រាប់តំណែងនេះលើពីនេះលោក Terry បានថ្លែងប្រាប់ Stadium Astro ថាខ្ញុំគិតថា Mason មានសមត្ថភាពក្នុងការបន្តតំណែងនេះហើយខ្ញុំគិតថាគាត់មានសមត្ថភាពគ្រប់គ្រាន់ហើយជាពិសេសអ្នកគ្រប់គ្រង Chelsea គឺមានទំនាក់ទំនងល្អជាមួយនឹងគាត់ក៏បានឆ្លងកាត់ពេលវេលាច្រើនជាមួយ Chelsea គ្រួសាររបស់គាត់ក៏ដូចគ្នាដែរខ្ញុំចង់ឃើញ Mason ទទួលបានតំណែងនេះលេចឮថាអតីតតារាឆ្នើមម្នាក់ចង់វិលត្រឡប់មកកាន់ក្លឹប Real Madrid វិញក្រោយចេញអស់រយៈពេល2ឆ្នាំថ្មីនេះមានដំណឹងមកថាអតីតតារាឆ្នើមម្នាក់ចង់វិលត្រឡប់មកកាន់ Real Madrid វិញនៅពេលទីផ្សារដលបើកដំណើរការឡើងវិញនៅរដូវក្តៅខាងមុខនេះជាស្ដេចខ្សែការពារ Sergio Reguilon របស់ក្រុម Tottenham Hotspur កំពុងបង្ហាញចិត្តចង់វិលមកកាន់ទឹកដីអេស្ប៉ាញវិញបន្ទាប់ពីរូបគេបានចាក់ចេញពី Los Blancos ទៅកាន់ក្រុម Spurs នៅរដូវក្តៅឆ្នាំ2020ក្នុងតម្លៃខ្លួន30លានអឺរ៉ូពលគឺអំឡុងពេលលោក Zinedine Zidane នៅដឹកនាំក្រុម Real Madrid ប៉ុន្តែយ៉ាងណាយោងតាមរបាយការណ៍ពី El Nacional បានរាយការណ៍ថា Reguilon មានបំណងចង់ត្រឡប់មកកាន់ក្រុម Madrid វិញក្នុងទីផ្សារដដកីឡាករបន្ទាប់ជាពិសេសនៅពេលដែលលោក Zidane លែងមានវត្តមានគួរឲ្យដឹងថាដិតគ្រួងវឹកជាបារាំងរូបនេះត្រូវបានគេរាយការណ៍ថាមិនមានទំនុកចិត្តលើកីឡាករវ័យ26ឆ្នាំនោះទេហើយគាត់គឺជាដើមហេតុមួយនៃការសម្រេចចិត្តចាក់ចេញរបស់ Reguilon ផងដែរ
แต่ตัวอย่างน่าก็ได้กลุ่มวักกรมเรอัลมาดริดปัจจุบันโลกาลอนซิตี้ประหารจิเมนารามท่าเรกิลอนอาจประดอลอยกรมระบบกฎในจุดเริ่มดอกสำคัญในดับบอลกาเปียสลับช่วยที่พิเศษในปีดานาคตระบบกีฬาโกมาซิโลหากมันเป็นพิบฉบับโลพิเกท่าโจจัดเล่นในทางลงตักใดระบบคลับมวยนี้จึงในเรอัลมาดริดจรัสพิเก้บันโจรวมการประกวดคลาสสิโกดังเดบิจิตรามเซนติดในขณะจีรบอกคลุนหากสบายจำพวกการเล่นตัวหนึ่งเรอัลมาดริดหนึ่งเอสปานยอลในจัดการซาวิบางกายประมุขมดระบบบาซ่าจิพิเซเปลบันดักนอมพวกเกตตูลจำแนกบนถนนโซลเรอัลมาดริดกับปีทำไมนี้ในตระบันจัดตกท่าจุแกสมัยทำไมระบบครอมในเบนบอลให้พิเก้บันดิจิดิดองกรมกุบเจระบบบาซ่าให้บันบังฮับพิครอมได้เกริดีประกวดจมูกบอมพอดสกัดเป็นเอสปานนี้บ้านในใจท่าขยมเมียนลอยจรานโดยคลับเอสปานยอลถึงมูลเมียนในปีนี้ขยมจะจัดเล่นในตักใดระบบเอสปานยอลเชียงในเรอัลมาดริดและใช้คำสบายจัดแต่เอสปานยอลบานโปรโมทหลังมกเป็นเล็กที่ปีพวกขยมอาจจะเล่นในตีนูขยมจะจัดดาจตีเล่นในตระบานกีพลองเป็นใจจำออกบรรทบมกเนื้อสายให้พวกเกการแต่มีอารมณ์บุมากมีในไว้ได้พิเศษโดยนิเต้ในเลือโลกยังนี้ขยมอาจจะใจท่าล้อเชียงรวมดำเนินเตียดอาเลกรีสารเพียบตรองท่าลุกบีแต่ตะดึกน้อมขลับกำปัวระบบนี้หายหมดเปย์มาโจร่วมจูเป็นตัววิ่งกลุ่มวัชนามลุกมาซิมิลโนอาเลกรีบังหาทารุกลุกสเตติคลาจินจัดการทำให้ระบบขลับยันในสเปนแต่หายการเปลี่ยนเดินกลายชนะบนกลงเตยจะแสดงในคำเมียนการอิทเฟอร์ระยะเปย์ปีชนามลุกอาเลกรีตรีบังขลับทำจิตจัดบังหายการจับอารมณ์มันลุกโลกมุนเปย์เดินกาชนปองไปมุ้ยปองไปปีจับดามแต่ในที่บังพัดบราซิลอิตาลีลุกนี้บางตลอดแต่การตีกรงตูรินวิ่งและจีการไล่ก็ทลบชนะเชงไอซีรีเอจำนวนปรามเลือกจบนี้ต้นต้องเปย์ได้เรอัลมาดริดปงสเปนรบในจัดการทำไมดันไปหมดจำนวนตำแหน่งลูกซิโดดินซีดานได้ลูกอาเลกรีครูนายพิโตบานอ่างท่ากดบานยืนพร้อมพลัดการตัดดีมันเดบูมันเป็นตัวบานการหายตัวซับเปียดันคลับจูบันตู้ระบอบโลกมันแต่ปนนอกได้ทลายตะกันจิกชูฮัฟลูกอาเลกรีบานในใจท่าขยมบานจอกขยมปรีจมเรอัลมาดริดรอลหายปันแต่ในปรับมันตบขยมตัวบานตัวซับแต่ประเทศคลับโลกฟลอเรนติโนปาร์หักปรับกอท่าขยมมันเตะปลุกขยมบานเชรึจูบันตู้เป็นหายโลกบรรทอติดท่ากดบานดอกคนขยมสำหรับพิสันเดระบบขยมจับตังปิจูบันตู้บานตัวซับบอกขยมกับปีไข่อุสเปียขยมมันบานกัดคู่ไว้ชาโนเต้ครั้งกำรัดอาชีพเวคือจิตนาการดอกปูมุ้ยดำใบแต่ดอกนอมครองดิเชียซิมิเลนจูบันตู้หนึ่งมันตบบอกเรอัลมาดริดสมบูรณ์สำหรับการตุสนาส่งจุ่มดิบลี